ថ្ងៃនេះនាំបងប្អូនមកទីខាង basic បាទមានបងអែមបងសៀនបងសួនរាមកញ៉ាំអីនៅប៊ូហ្វេបាទការជប់ជុំបងប្អូនពិតជាសបាយរីករាយមែនតើបាទចិត្តចង់ទៅខ្ញុំសបាយចិត្តណាស់បានបងប្អូនមកលេងពីរចងាយអញ្ចឹងគាត់មកលេងតាំងពីប្រទេស basic បាទស្របពេលដែលបងប្អូនមកលេងអញ្ចឹងទៅក៏ អ្នកឃើញថានរគាត់ទៅញ៉ាំប៊ូហ្វេតែម្ដងទៅពូអាចញ៉ាំបានអីក៏សពចឹងណាអញ្ចឹងយើងនរគ្នាទៅញ៉ាំអីទាំងអស់គ្នាចឹងទៅបាទនេះគឺជាទស្សនវិជ្ជាជប់ជុំគ្នានៅកន្លែងញ៉ាំអីចឹងណាហ្នឹងហើយទីជិតខ្ញុំណំអ្នកទាំងអស់គ្នាទៅមើលមុខមហូបដែលយើងថៃញ៉ាំបាទទី1មានថៃសាល់ម៉ុនបាទមានក្តាមហ្នឹងហើយមានឆា ចិញ្ចឹមមានមុខហូបច្រើនអញ្ចឹងខ្ញុំនឹងដាក់ឲ្យអ្នកនរអ្នកនរមើលថាមុខហូបទាំងអស់នោះសុទ្ធតែខ្ញុំញ៉ាំទាំងអស់បាទអឺដោយដែលអ្នកនរអ្នកនរឃើញអញ្ចឹងនៅក្នុងអាហារប៊ូហ្វេគឺមានច្រើនមែនតែនបាទគឺមានមុខហូបរាប់រយមុខអញ្ចឹងយើងចាំចង់ញ៉ាំណាក៏បានដែរប៉ុន្តែហាងនេះពិសេសនៅត្រង់ថាខ្ញុំចូលចិត្តញ៉ាំទីមួយមានការដេកគាត់ស្អាតរបបរបស់ហូបចុកញ៉ាំបានល្អឆ្ងាញ់ហើយនៅមានអនាម័យ ការដឹកកអឯងហ្នឹងគឺបានស្អាតដោយដែលអ្នកនរទាំងគ្នាបានឃើញអញ្ចឹងបាទដោយស្អាតតែឆ្ងាញ់ស្អាតមានអនាម័យនិងសេវាកម្មល្អទៅបានខ្ញុំបានជ្រើសរើសនៅហាងប៊ូហ្វេមួយនេះឈ្មោះថា Wokery ហើយហាងនោះផងដែរតត្រូវជាមិត្តភក្តិរបស់ប្រពន្ធខ្ញុំដូចនេះមានអាហារឆ្ងាញ់ឆ្ងាញ់មែនតតែខ្ញុំចង់តែញ៉ាំអញ្ចឹងនរអ្នកនរទាំងគ្នាតែញ៉ាំអាហារឆ្ងាញ់ឆ្ងាញ់ទាំងអស់គ្នាថាតើពួកខ្ញុំញ៉ាំអីគេខ្លះអញ្ចឹងណា បាទមហូបដូចអ្នកទាំងអស់គ្នានេះគ្រឿងសមុទ្រមានខចងមានបកាអីចឹងទៅហើយ sauce វិញมันចេះខ្វះទេអ្នកទាំងអស់គ្នាបើអ្នកទាំងអស់គ្នាចង់ញ៉ាំជប៉ុនវិញក៏มันខ្វះដែរបាទក៏ដាក់ភ្លាមគឺគេយកអស់តែម្ដងໄທសាល់ម៉ុនបាទអ្នកទាំងអស់គ្នាឃើញទេបាទ នេះបាយម្ហូបជប៉ុនបាទយើងចង់ញ៉ាំបែបអាហារជប៉ុនត្រីសាច់ឆាវឆាវក៏បានដែរមកងាកខាងនេះគឺយើងមកមើលខាងបងអែមបងអែមមានគ្រប់មុខបាទតាមដែលយើងចង់ញ៉ាំមានបងអែមផ្លែឈើក៏មានដែរបាទហើយបន្តមកយើងទៅញ៉ាំផ្លែឈើបាទផ្លែឈើមានគ្រប់មុខតាមដែលយើងចង់ញ៉ាំមានអរិលឹកមានស្វាយមានម្នាស់មានប៉ាសចំងមានអីផ្សេងៗងាកមកខាង មកមកហូបក៏មានนมផងដែរមានឈូកូឡាបាទសម្រាប់ក្មេងៗវិញគឺត្រូវតែម្ដងបាទមានចិចជានទេណាហ្នឹងហើយមានนมអំពងนมអីចឹងទៅបាទជាចំទៅញុំសប្បាយរីករាយមែនតែនបានទទួលបងមកលេងមកទស្សនាទីក្រុងប៉ារីហើយនឹងមានវីដេអូបន្តបន្តទៀតបាទសូមតាមដានទាំងអស់គ្នាបាយបាយ